យើងងាកទៅនិយាយជាមួយនឹងសេនឌីណាវិញម្ដងតាក់ទងទៅនឹងទស្សនវិជ្ជាឌីណាបាននិយាយតាមផ្លូវច្បាប់តើការសាងសង់ប្រាសាទអង្គរវត្តនៅឥណ្ឌានេះជាការរំលោភលើកម្មសិទ្ធិបញ្ញាដែរឬទេ?ហើយស្ពីការសាងសង់ចម្លងប្រាសាទអង្គរវត្តនេះបាននិយាយទៅតាមផ្លូវច្បាប់គឺវាចូលក្នុងករណីចម្លងស្នាដៃស្ថាបត្យកម្មហើយស្នាដៃស្ថាបត្យកម្មនេះគឺទទួលបាននៅការការពារពីសំណាក់ច្បាប់កម្ពុជាឆ្នាំ2003ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលបាននិយាយនៅលើឆាកអន្តរជាតិវិញការការពារសិទ្ធិអ្នកនិពន្ធគឺមានចែងក្នុងអនុសញ្ញាសំខាន់ចំនួន2គឺអនុសញ្ញាក្រុងបែនឆ្នាំ1886និងអនុសញ្ញាក្រុងជូណែវឆ្នាំ1952ស្ដីពីសិទ្ធិជាសកលរបស់នៅនិពន្ធហើយកម្ពុជានិងឥណ្ឌាសន្សំតែជាសមាជិកអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិជាសកលរបស់នៅនិពន្ធក្រុងជូណែវនឹងហើយម្យ៉ាងទៀតកម្ពុជានិងឥណ្ឌាក៏សន្សំតែជាសមាជិកអង្គការប្រជាកម្មពិភពលោកនិងអង្គការកម្មសិទ្ធិបញ្ញាអន្តរជាតិដូច្នេះបាននិយាយទៅឥណ្ឌាមានកាតព្វកិច្ចត្រូវគោរពសិទ្ធិនៅនិពន្ធដែលមានចែងក្នុងច្បាប់កម្ពុជាក៏ប៉ុន្តែបញ្ហាដែលចោទគឺនៅត្រង់ថាទាំងនៅក្នុងច្បាប់ខ្មែរទាំងនៅក្នុងអនុសញ្ញាអន្តរជាតិសិទ្ធិលើស្នាដៃស្ថាបត្យកម្មនេះមិនមែនទទួលបាននៃការការពារនឹងដោយគ្មានការកំណត់ជារៀងរហូតទៅនោះទេតាមច្បាប់កម្ពុជាសិទ្ធិបេតិកភណ្ឌលើស្នាដៃស្ថាបត្យកម្មក៏ដូចជាសិទ្ធិលើអ្នកនិពន្ធជាទូទៅទទួលបាននៃការការពារតែក្នុងរយៈពេល50ឆ្នាំប៉ុណ្ណោះក្រោយពីការស្លាប់របស់អ្នកនិពន្ធទៅហើយបើយើងគិតទៅប្រាសាទអង្គរវត្តគឺសាងសង់ដោយព្រះមហាក្សត្រខ្មែរតាំងពីរាប់រយឆ្នាំមកហើយដូច្នេះស្នាដៃស្ថាបត្យកម្មនេះគឺវាហួសរយៈពេលកំណត់ដែលត្រូវការពារដោយច្បាប់ទៅហើយក៏ប៉ុន្តែឌីណាប្រាសាទអង្គរវត្តមិនគ្រាន់តែជាស្នាដៃស្ថាបត្យកម្មធម្មតាទេគឺជាបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដែរតើខាងអង្គការ UNESCO គេមានចែងច្បាប់អំពីរឿងសង់ចម្លងបេតិកភណ្ឌពិភពលោកដែរទេរាល់សម្បត្តិវប្បធម៌ឬសម្បត្តិធម្មជាតិទាំងអស់ដែលកាលណាត្រូវចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់ UNESCO ហើយគឺត្រូវទទួលបានការការពារពីសំណាក់អនុសញ្ញាស្ដីពីការការពារបេតិកភណ្ឌពិភពលោកឆ្នាំ1972ក៏ប៉ុន្តែការការពារដែលចែងនៅក្នុងអនុសញ្ញាឆ្នាំ72ហ្នឹងគឺសំដៅតែទៅលើការការពារការអភិរក្សកុំឲ្យវាខូចកុំឲ្យវាបាក់បែកឲ្យវាគង់វង្សនៅទៅមិនមែនតាក់ទងទៅនឹងការការពារស្នាដៃស្ថាបត្យកម្មដូចជារឿងតាក់ទងទៅនឹងការពាររឿងសង់ចម្លងហ្នឹងទេប៉ុន្តែខ្ញុំចង់ដឹងដែរថាកន្លងមកហ្នឹងមានករណីសង់ចម្លងសម្បត្តិវប្បធម៌ជាប្រវត្តិសាស្ត្របែបហ្នឹងដែរឬទេឬទើបតែមានករណីប្រាសាទអង្គរវត្តមួយហ្នឹងមិនករណីចម្លងហ្នឹងបើរាប់ទាំងតូចទាំងធំទាំងចម្លងប្រហាក់ប្រហែលទាំងចម្លងទាំងស្រុងគឺមានរាប់មិនអស់ទេហើយបើយើងមើលជាឧទាហរណ៍ត្រួសត្រាសករណីសង់ចម្លងសម្បត្តិវប្បធម៌ដែលចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហ្នឹងគឺមានដូចជាករណី Tour Eiffel នៅប៉ារីសរបស់បារាំងជាដើមគឺមានសង់ចម្លងប្រហែលជា30នៅទូទាំងប្រទេសលោកហើយករណីចម្លងដូចជាងគេហើយគេស្គាល់ច្រើននោះគឺ Tour Eiffel នៅ Casino Las Vegas សហរដ្ឋអាមេរិកគឺចម្លងដូចទាំងស្រុងគ្រាន់តែមានកំពស់ទាបជាងប្រហែលជាពាក់កណ្ដាលកំពស់ទាបជាង Tour Eiffel មែនទែនហើយមួយទៀតគឺនៅជប៉ុនដែលគេហៅថា Tokyo Tower ហ្នឹងកំពស់ជាង Tour Eiffel មែនទែនទៅទៀតគ្រាន់តែថាគេមិនចម្លងដូចរបស់ដើមទាំងស្រុងទេគឺគ្រាន់តែជាការសង់យកលំនាំតាមដើម្បីប្រើជាអង្គតែនហើយគេមិនពណ៌ហ្នឹងក៏លាបពណ៌ខុសដែរគេលាបពណ៌សលីក្រហមជាពណ៌ស្តង់ដារសម្រាប់អង្គតែនកណ្ដាលមួយទៀតគឺ Stonehenge របស់អង់គ្លេស Stonehenge នេះក៏ត្រូវគេសង់ចម្លងច្រើនដែរជាពិសេសគឺនៅ Washington សហរដ្ឋអាមេរិកដែលគេសង់ចម្លងហ្នឹងគឺប៉ុនទំហំដើមរបស់ដើមទាំងស្រុងតែម្ដងហើយមួយទៀតគឺប្រាសាទប៉ាតេណុងរបស់ក្រិចហើយបើគិតទៅក្នុងចំណោមប្រាសាទបារាណល្បីៗនៅលើពិភពលោកហ្នឹងប៉ាតេណុងគឺគេចម្លងឬក៏សង់យកលំនាំតាមហ្នឹងច្រើនជាងគេជាងឯងជាក់ស្ដែងដូចជាវិមានរដ្ឋសភារបស់បារាំងបច្ចុប្បន្ននៅប៉ារីសក៏ចម្លងយកលំនាំតាមប្រាសាទប៉ាតេណុងរបស់ក្រិចហើយមានអ្នកគេច្រើនទៀតជាពិសេសនៅអឺរ៉ុបដែលសង់យកលំនាំតាមហ្នឹងកាន់តែដូចមានតែទៅទៀតគឺប្រាសាទប៉ាតេណុងនៅទីក្រុង Nashville រដ្ឋ Tennessee សហរដ្ឋអាមេរិកដែលសង់ចម្លងតាមទាំងស្រុងពីប្រាសាទមានតែរបស់ក្រិចហើយទំហំនោះក៏ប៉ុនគ្នាទៀត
ចុងក្រោយគេគឺករណីពិសេសគឺតកតងទៅនឹងតាស់មហារបស់ឥណ្ឌានឹងតែម្ដងគឺវាត្រូវនឹងរឿងដែលឥណ្ឌាកំពុងតែមានអង្គការក្រៅរដ្ឋាភិបាលដែលកំពុងតែក្រងចង់សង់ចំណងប្រាសាទអង្គរវត្តខ្មែរបច្ចុប្បន្នហ្នឹងតាស់មហារបស់ឥណ្ឌានឹងត្រូវគេយកទៅសង់ចំណងតាមទាំងស្រុងនៅក្នុងប្រទេសបង់ឡាដេសគឺសង់ដោយសទ្ធិគឺជាឯកជនដែរហើយដែលសង់តាស់មហានៅបង់ឡាដេសហ្នឹងគឺទើបតែនឹងសង់ហើយប្រហែលឆ្នាំមុនហ្នឹងឯងទំហំដូចគ្នាហើយទំហំក៏ទំហំប៉ុនគ្នានឹងតាស់មហាលមែនតើរបស់ឥណ្ឌាហើយមែនតើទៅនៅពេលដែលគេចាប់សង់ដំបូងនៅពេលនោះក៏មានរឿងចម្រូងចម្រាស់សម្បើមមិនខុសពីរឿងសង់ចំណងកូវ៉ាន់នៅពេលនោះប្រហែលដែររដ្ឋាភិបាលឥណ្ឌានៅពេលនោះក៏បានតវ៉ាដែរហើយបានទាំងគម្រាមចង់ប្តឹងអ្នកសង់នឹងពីរឿងរំលោភកម្មសិទ្ធិបញ្ញាផងដែរក៏ប៉ុន្តែក្រោយមកមិនឃើញឥណ្ឌាប្តឹងព្រោះអ្នកច្បាប់គេចេះតែថាមិនដឹងជាប្តឹងដោយផ្អែកទៅលើមូលដ្ឋានច្បាប់អីហើយមានអ្នកច្បាប់ឥណ្ឌាខ្លះដែរដែលគេលើកឡើងថាឥណ្ឌាអាចប្តឹងបានប្រហែលជាអាចលើកមូលហេតុថាការសាងសង់តាស់មហាលខ្លាំងខ្លាយនឹងអាចនឹងធ្វើឲ្យប៉ះពាល់ទៅដល់តាស់មហាលមែនតែនរបស់ឥណ្ឌាព្រោះថាវាអាចធ្វើឲ្យចំនួនអ្នកទៅមើលរបស់មែនតែននឹងវាថយចុះនាំឲ្យចំនួនពីទេសចរនឹងត្រូវធ្លាក់ចុះក៏ប៉ុន្តែក្រោយមកក្រោយពីតាស់មហាលនៅបង់ឡាដេសនឹងសង់ឲ្យបើកទ្វារឲ្យទេសចរចូលមើលទៅក៏ប៉ុន្តែចំនួនអ្នកដែលទៅមើលតាស់មហាលមែនតែនបានថយចុះអញ្ចឹងបញ្ហាចម្រូងចម្រាស់ជុំវិញរឿងហ្នឹងក៏ដូចជាស្ងប់ទៅវិញទៅមែនតែទៅបើយើងរៀបរាប់យើងគិតសង្កេតមើលអ្វីដែលកើតឡើងកន្លងមកការសាងសង់ចម្លងពីរបស់ដែលរៀបរាប់ទីខាងលើទាំងប្រមាណមិញហ្នឹងយើងដូចជាមិនទាន់ឃើញមានករណីណាដែលថាការសង់ចម្លងប្រាសាទឬទីតាំងប្រវត្តិសាស្ត្រណាមួយវាធ្វើឲ្យរបស់ដើមបាត់តម្លៃគេលែងទៅមើលគេលែងអីចំនួនអ្នកថយអ្នកទៅចង់ទៅមើលនឹងថយចុះដូចជាមិនទាន់ឃើញមានអ្វីទេករណីទូអេហ្វែលនៅបារាំងប៉ាតេណុងនៅហ្គ្រិចគេឃើញនៅតែមានអ្នកប្រពាក់ប្រពូនទៅមើលបើទោះបីជាថាឧបមាដូចជាប៉ាតេណុងជាដើមហ្នឹងគេសង់ថ្មីស្អាតនៅអាមេរិកក៏គង់តែនាំគ្នាគេចង់ទៅមើលប៉ាតេណុងដែលបាក់បែកនៅក្រិចដដែល